ចាធម្មតាយើងស្មោះគេចឹងយើងតែតែមានអារម្មណ៍ថាឈឺចាប់ហើយអរគុណចាហើយតាមរយៈបទឈឺទេស្មោះគេតែម្ខាងគឺជាបទថ្មីរបស់នាងខ្ញុំដែលទើបនឹងចាញ់ផងដែរសង្ឃឹមថាពុកម៉ែបងប្អូននឹងស្រឡាញ់គាំទ្របទនេះផងដែរអរគុណចាឥឡូវរីករាយជាមួយនាងខ្ញុំជាបន្ត Let's go!
នៅមកវគ្គទៀតតាបងអូនៅវគ្គចឹងចេះថាបាយបាយរបៀបថាយើងបាយបាយទុកមុនចាបាយបាយមុនឡើងគឺបាយបាយហើយបងប្អូនបាយបាយតបតជំនាញឯណាតែវគ្គក្រោយចេញមកវគ្គទៀតហើយវាសាវតែអូយហ្នឹងឯណាខ្លួនតូចខ្លួនតូចសម្លេងធំមើលសុំមើលវិលជុំមើលវិលជុំមើលវិលជុំមើលអេអត់ទេរតនៈមែនទេមើលមើលទូចតែសម្លេងធំអូទូចសម្លេងធំតែមើលដូចអត់ទូចទេអីចាបាទទូចចង់និយាយថាបាទរូបរាងទូចអូរូបរាងគាត់បើប្រៀបធៀបមកគេទូចទូចទូចតែទូចស្អាតទេទូចស្អាតបាទមិនទូចល្អិតទេណាទូចស្អាតដែរតែខ្ញុំមើលញោមទៅកពស់ក៏បានដែរខ្ញុំមើលពីលើចុះក្រោមដល់មានទូចទេចង់ថានិយាយមែនអ្ហ៎អើយប៉ាន់មិនបាញ់មើលដឹងអញ្ចឹងការគាត់ពាក់អាវអញ្ចឹងមានធំដែរគេគេអាវយើងធំដែរចង់ប៉ុណ្ណឹងបាទអូខ្ញុំមើលចង់និយាយថាខ្ញុំមិនមែនធាត់ទេបាទហ្នឹងហើយចឹងថាគេចង់និយាយចឹងគេទូចគេទូចស្អាតចាស័ក្តិសមមួយរូបរាងចាណាអរគុណច្រើនរតនៈនេះបងប្អូនរបស់យើងសំខាន់នេះយកមកជុលខ្ទាស់មកតាមទៀតណាចារតនៈខ្លាចពេលអាវលើមានថ្ងៃដែរអរគុណបងពិសោធន៍គាត់ចាបងខ្ញុំត្រូវតែត្រៀមជាបែបហ្នឹងហើយអ្នកប្រអាប់ខ្ញុំឲ្យច្រើនចឹងចាខ្ញុំចំណាំគាត់រតនៈជួបគាត់កាលពីមុនបតិកោនិយាយខុសគាត់ដោះចាក់មកបាទហ្នឹងហើយបងបាទតែតែនិយាយខ្ញុំទៅមិនថាតែឆ្នាំហ្នឹងនេះសិតតែបញ្ជូលខ្ទាត់ដាក់ធ្វើតាមខ្លួនបានបងប្អូនរំពឹងឲ្យទៀតនេះ
អរគុណច្រើនថ្ងៃនេះបងប្អូនមកជួយគ្រប់គ្រងសบายមែនទែនរតនៈណាឃើញថាចូលរួមគ្រប់គ្រងបទចម្រៀងរតនៈមិញនេះមានអ្នកខ្លះរួមមានអ្នកខ្លះច្រៀងតាមអរគុណមានអីចង់អរគុណបងប្អូនរបស់យើងហ៎បាទចាអរគុណអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ចាដែលអញ្ជើញមកទស្សនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានផងដែរអរគុណសម្រាប់ការស្រឡាញ់គ្រប់គ្រងផងដែរចាហើយនាងខ្ញុំនៅមានបទចម្រៀងវគ្គក្រោយបន្តទៀតចាតែភ្លេចសួរគេស្វើរបស់យើងទុំទៅទទួលបាននៅមេដៃមាស3ឆ្នាំទទួលជាប់គ្នាក្តៅក្តៅហុយហុយជាពិសេសទទួលបាននៅពានរង្វាន់ស្រាបៀរគុណភាពលំដាប់ខ្ពស់បំផុតលក្ខណៈអន្តរជាតិទៀតមានអារម្មណ៍មិនដែរឬក៏មានអីចង់ចូលរួមអបអរសាទរបាទចាអរនាងខ្ញុំក៏សូមចូលរួមអបអរដល់ស្រាបៀរ Gensburg ដែលបានជាប់មេដាយមាស3ឆ្នាំជាប់គ្នាពិតជាអស្ចារ្យមែនទែនចានាងខ្ញុំសប្បាយចិត្តក៏ដូចជាមានមោទនភាពផងដែរចាចាហើយជូនពរឲ្យក្រុមហ៊ុនកាន់តែដំណើរការកាន់តែល្អបន្ថែមទៀតចាចាជាពិសេសកុំភ្លេចចាអញ្ជើញនាងខ្ញុំគ្រប់កម្មវិធីចាអូយនិយាយមែនកម្មវិធី Gensburg អត់ដែរបាទទេចាដែរមេដៃមាស3ជ្រៀងម្ដង3បត់ភ័យតែមេដៃមាស7ជ្រៀងម្ដង7បត់ទាំងហើមនឹងរត់រត់រួចអត់ទេនេះអត់ឲ្យដកទៀត7បត់ចុះគ្នាដល់ឲ្យដកហ្នឹងហើយអរគុណច្រើនចាអរគុណលេងទេរតនាអរគុណច្រើននៅក្នុងវគ្គក្រោយអស់លោកអ្នកបានជួយជាមួយនឹងវត្តមានតារាជើង2រូបបន្តទៀតពីកម្មវិធីអញ្ញាសម្រាប់បន្តិចសិន